គ្រាន់តែឃើញសួនហើយនឹងស្រះទឹកដឹងបាត់ថានៅកន្លែងណា ទីតាំងនេះគឺជាស្រះទឹកនៅក្នុងបរិយាទេសចរបាទធំស្អាតពោពេញទៅដោយធម្មជាតិពណ៌បៃតងហើយខ្ញុំមានបាទវីឡាតូលមួយដាក់លក់បន្ទាន់តម្លៃល្អក្រោមទីផ្សារបាទទំហំដីគឺ12គុណ20ទំហំវីឡា6គុណ10 3បន្ទប់គេង3បន្ទប់ទឹកបាទ living room មួយហើយជាមួយនឹងចក្រានបាយមួយបាទនៅសល់ដីជុំវិញផ្ទះបាទហើយវីឡានេះធានាជូនថាជាវីឡាដែល special ដោយសារគាត់ថែមអឺនេះបាទរោងឡានថែមដបូលវីឡាទូទៅអត់មានទេទាល់តែថែមខ្លួនឯងហើយកន្លែងនេះគឺកញ្ចោះបាទមួយទៀតផ្ទះបាយគឺគាត់កែឲ្យធំគាត់ធ្វើតទៅក្រោយព្រោះនៅក្នុងអឺរបស់គម្រោងបរិយគឺផ្ទះបាយនៅមានន័យថាខាងក្រោយផ្ទះបាយវានៅសល់ដីធំអញ្ចឹងគាត់អត់ដាក់ផ្ទះបាយនៅខាងក្នុងទេដោយសារមើលទៅវាជាអៀតអញ្ចឹងអាដីដែលសល់ខាងក្រោយធំហ្នឹងគាត់កែជាផ្ទះបាយតែម្ដងបាទមួយទៀតទី4នោះគឺគាត់កែចដាព្រោះចដារៀងអឺរៀងរៀងរៀងខ្លីបន្តិចអញ្ចឹងគាត់ដាក់រៀងធំបាទអញ្ចឹងតម្លៃក៏ល្អដែរបងបងទាំងអស់គ្នាតម្លៃក្រោមទីផ្សារធានាជូនបាទមានតែមួយនេះទេបាទនៅក្នុងបរិយបាទបងបងអាចទំនាក់ទំនងមកមើលទីតាំងផ្ទាល់បានបាទអរគុណច្រើន។